អ่าសួស្តីបងប្អូនទាំងអស់គ្នាមានបងប្អូនណាចូលចិត្តកម្អីវ៉ាន់ពីចិនដូចខ្ញុំទេខ្ញុំចូលចិត្តកម្អីវ៉ាន់ពីចិនណាដោយសារដល់អីវ៉ាន់ពីចិនវាមានតម្លៃធូរថ្លៃហើយអីវ៉ាន់គឺស្អាតស្អាតខ្លាំងណាហើយអ្វីដែលខ្ញុំចូលចិត្តកម្អងផុតណាគឺខ្ញុំចូលចិត្តម៉ងបីជើងបីកម្អីវ៉ាន់អីកូនពួកអីវ៉ាន់នៅស្រុកចិនគឺវាមានតម្លៃធូរថ្លៃជាងនៅខ្មែរខ្លាំងហើយអ្នកខ្លះក៏គិតថាកម្អងអីវ៉ាន់ពីចិនតោះតែយើងចេះចិនឬក៏មិនអីបានយើងអាចកម្អងបានអត់ទេបងប្អូនទោះជាយើងមិនចេះចិនក៏យើងអាចកម្ងបានដែរគឺងាយស្រួលខ្លាំងមែនតើដូចជាបែជើងនេះយ៉ាងខ្ញុំទៅបតិញឯកោខ្ញុំបានថ្ងៃមុនហ្នឹងណានេះបែជើងចាញ់ភ្លើងនេះបើសិនជានៅស្រុកខ្មែរគឺខ្ញុំគិតថាអាចថ្លៃតែខ្ញុំមិនដឹងថាប្រមាណទេព្រោះឯងមិនដែរសើទិញអីវ៉ាន់ពីខ្មែរឯកោនេះគឺខ្ញុំចិត្តចិត្តទិញអីវ៉ាន់ពីចិនយកមកនេះតម្លៃវាតែ2.72 ដុល្លារនេះណាគឺធូរខ្លាំងណាស់បើសិនជាបងប្អូនណាចង់ចេះកម្អីវ៉ាន់ពីចិនណាគឺអាចជួយឲ្យបេះដូងនឹង follow ខ្ញុំម្នាក់មួយមកខ្ញុំនឹងបង្រៀនបងប្អូនពីរបៀបកម្អីវ៉ាន់ពីចិនណាអរគុណ